ประสนบางยังเนี่ยพี่กลุ่มในดีเคพับได้มีคอนเซ็ปต์แบบเซ็กซี่อ่ะในแต่ออกในปกติเนี่ยเคยดักกลุ่มบรอนไอเกิลส์หรือก็ซิสตาร์โมนี่แต่ในกลุ่มเคพับจำนวนที่ปีนี้ฮะมีกลุ่มในดีมือที่ได้ถ่ายบันเกสควอทจากกลุ่มเดอะเซ็กซี่ให้ในไปเดินยมใหญ่ท่าเซ็กซี่นี่ฮะคือเซ็กซี่คลั่งเหมือนแตนหมองบนใต้คอนเซ็ปต์แต่บ่งระบอกกลุ่มนี้เหมือนคอนเซ็ปต์เซ็กซี่ให้กลายกลายพลับประตูคอนเซ็ปต์นี่หมอกอ่ะบานเถื่อกลุ่มนี้ตัวบานปัจจัยประหยัดเพียบก็โดยจีพิบจกใจคลั่งแดนนักสมานอดอลมองแต่พิบจกใจนี่ฮะบานประกอบในปัญหาก็โดยจีเรื่องราวจะเชิญไปคอยคลองระบอกกลุ่มนี้พิบพิบจกใจคลั่งระหองมาดองมีนสมาชิกจะใจมาดองมวยมาดองมวยระหองดับปอดมีนบุลีสมาชิกนี่เองจังไงนี่งงเจสันนนนนอันออกนี่แต่เมื่อถ้าตามีเหตุการณ์ล้างแต่เลยกลุ่มเอโอเอประกาศล่างดับผลิตกรรมขนาดกระดาษได้มีชื่อว่า FNC Entertainment ได้ในครั้งนั้นมีโดยจีกรม FT Island ให้หนัง CN Blue นั้นในครั้งชั่วปีปอนด์ดับปีก็บังประกาศกรม AOA ได้มีชื่อว่าเป็นท่า Ace of Angels ให้มีสมาชิกประมาณ8เนี่ยในครั้งนั้นคือมี Main Vocalist Choa Main กรมให้หนัง Main Rapper Jimin Main Vocalist ชื่อว่า Yuna มีสมาชิก Yukyong Main Lead Vocalist ให้หนัง Lead Dancer Hyejong Main Lead Rapper Mina Center របស់ក្រុមឈ្មោះ Solyon ហើយនិង Magne ក៏ដូចជា Main Dancer ឈ្មោះថា Chanmi តែចាប់តាំងពីឆ្នាំ2023មកក៏បានបដូរឈ្មោះលើឆាតរបស់គាត់នឹងមកកាន់ Dowa វិញប៉ុន្តែសម្រាប់វីដេអូនេះខ្ញុំសូមហៅគាត់ថា Chanmi ដើម្បីកុំឲ្យមានភាពយល់ច្រឡំ LA ប្រកាសឡើងដំបូងជាមួយនឹង concept បែប Transformer មិន Transformer ហឺមនុស្សយន្តប្រែតឡានទេ concept បែប Transformer ហ្នឹងត្រូវបានគេពន្យល់ថានៅក្នុងក្រុមហ្នឹងគឺគេចេញចម្រៀងឆ្លាស់គ្នាដោយជាលក្ខណៈ band ដែលមានសមាជិកឈៀងហើយនឹងលេងឧបករណ៍ភ្លេងផងនិងជាក្រុមរួមផងហើយដើម្បីពន្យល់ការ debut របស់ក្រុមនេះផលិតកម្ម FNC បានពន្យល់ថាសមាជិក7នាក់គឺជាទេពអប្សរពេញលេងឬក៏គេហៅថា Full Angels របស់ក្រុមដែលលើកលែងតែសមាជិកយូខ្យុងតែមួយទេដែលគាត់គឺជា Half Angel ហើយនិង Half Moral ដោយសារតែគាត់ឃោសនាជាមួយក្រុមនៅពេលដែលគេចេញចម្រៀងជាលក្ខណៈ band ទេបន្ទាប់មកក្រុមនេះបានចេញបទ debut ចំណងជើង Elvis ដែលវាក៏ជាឈ្មោះរបស់ fandom របស់ក្រុមនេះដែរចេញនៅក្នុងថ្ងៃទី30ខែកក្កដាហើយពួកគាត់ចាប់ផ្ដើមធ្វើការឃោសនាតាម Music Show ជាលើកដំបូងនៅក្នុងថ្ងៃទី9សីហាហើយក៏បានសម្ដែងទាំងពីរក្រុមតែម្ដងគឺ AOA ហើយនិង AOA Black ដែលជា Sub Unit ដែលលេងឧបករណ៍ភ្លេងហ្នឹងតែការ Debut នេះបានជួបជាមួយនឹងភាពជោគជ័យតិចតួចខ្លាំងមែនទែនបន្ទាប់មកនៅក្នុងខែតុលាហ្នឹងក្រុមនេះក៏បានធ្វើការត្រឡប់មកវិញជាមួយនឹង Single Album ដែលមានចំណងជើងថា Wannabe ដែលមានបទ Get Out ជាបទនាំមុខចូលមកដល់ឆ្នាំ2013 AOA Black បានធ្វើការចេញបទសម្រាប់តែ Sub Unit នេះហ្មងដែលត្រូវបានគេចាត់ទុកថាជាបទ debut របស់ក្រុមរងនេះជាមួយនឹងបទ Moya surprisingly បទនេះព្រោះគួរសមហើយរបៀបខ្ជូតខ្លាំងមែនទែនហ្មងហើយនៅក្នុង MV នឹងមានចុង Hey In នៅក្នុងនឹងទៀតប្រហែលខែក្រោយមកទើបយើងឃើញការត្រឡប់មកវិញរបស់ AOA ជាមួយនឹងការចេញបទ Confused ពី single album Red Motion ជាមួយនឹងចង្វាក់បែប Jazz នេះធ្វើឲ្យការ comeback របស់ក្រុមនេះមានភាពខុសប្លែកពីបទមុនៗស្រាប់ហើយតែពួកគាត់បានបន្ថែមភាពសិក្សីខាងជាងមុនទៀតដែលយើងអាចនិយាយបានថានេះគឺជាចំណុចចាប់ផ្ដើមនៃការផ្លាស់ប្ដូរ concept របស់ AOA ពួកឯងនៅដើមឆ្នាំ2014 AOA បានត្រឡប់មកវិញជាមួយនឹងបទដ៏ iconic មួយប្រចាំ K-pop គឺ Mini Skirt បទនេះហាបាននាំឲ្យក្រុមនេះឡើងដល់ចំណាត់ថ្នាក់ខ្ពស់បំផុតលេខ11នៅលើតារាង Gaon Digital Chart ហើយនិងលេខ8នៅលើតារាង Billboard K-pop Hot 100ហើយក៏បាននាំពី Music Show ឲ្យក្រុមនេះដំបូងនៅលើកម្មវិធី Ingigayo ក្រោយមកនៅក្នុងខែមិថុនាក្រុមនេះបន្តទទួលបានភាពជោគជ័យជាមួយនឹងការចេញ EP ដំបូងរបស់ក្រុមជាមួយនឹងបទនាំមុខ Short Hair Album នេះបានឡើងដល់កំពូលលេខ4នៅលើតារាង Gaon Weekly Album Chart ហើយបាននាំមុខវិញឡើងដល់លេខ5នៅលើតារាង Digital ហើយក៏បានឈរនៅលើកំពូលតារាង M Countdown នៅក្នុងខែកក្កដាផងដែរបាទវីដេអូចម្រៀងនេះវិញបានជាប់ឋានៈថ្នាក់លេខ8នៅលើវីដេអូ K-pop ដែលមានចំនួនអ្នកមើលច្រើនបំផុតជុំវិញពិភពលោករបស់ Billboard សម្រាប់ខែមិថុនាហើយជាមួយសន្ទុះនៃប្រជាប្រិយភាពខ្លាំងអញ្ចឹង AOA បានធ្វើការចេញបទ Mini Skirt នេះជាភាសាជប៉ុននៅក្នុងខែតុលាហើយមួយខែក្រោយមកក្រុមនេះបានត្រឡប់មកវិញជាមួយនឹងការចេញបទ Like a Cat បទនេះបានក្លាយទៅជាបទដែលជោគជ័យខ្លាំងរបស់ក្រុមនេះនៅក្នុងកំឡុងពេលហ្នឹងដែលបានឡើងដល់កំពូលលេខ5នៅលើតារាង Gaon Digital Chart ហើយនឹងចុះឋានៈថ្នាក់លេខ1នៅលើតារាង Gaon សម្រាប់រយៈពេល6សប្តាហ៍ជាប់ៗគ្នា
ហើយវាក៏បាននាំពី Music Show ទី2ឲ្យ LOA ផងដែរនៅលើកម្មវិធី Show Champion នៅខែមិថុនា2015 LOA បានត្រឡប់មកវិញជាមួយនឹង EP ទី3ដែលមានចំណងជើងថា Heart Attack ដោយបាត់មុនមុនអញ្ចឹងការត្រឡប់មកវិញលើកនេះនៅតែបន្តជួបភាពជោគជ័យខ្លាំងដែលវាបានឡើងដល់កំពូលលេខ2នៅលើ Gaon Digital Chartហើយនៅក្នុងតារាងតន្ត្រី Digital ចុងឆ្នាំវាបានជាប់នៅក្នុង Top 20ជាមួយនឹងការទាញយកច្រើនជាង1លានដងនៅចុងឆ្នាំហើយបទនេះក៏ត្រូវបានគេរាយការណ៍ថាជាបទចម្រៀងដែលបានជាប់នៅលើតារាងបានយូរជាងគេនៅលើតារាងចម្រៀងរបស់ Melon តែឲ្យតែពេលខ្ញុំលើបទនេះហ่ะគឺខ្ញុំនៅឃើញដល់ clip interview music show ជាមួយនឹង Sista ហ្មងអូខ្ញុំណែអឺចាក់គំស៊ីមគុងគេមើលពេលមើលស្រូកាសឹមីគុងគុងដែរហើយកំឡុងពេលប្រជាប្រិយភាពរបស់ក្រុមហ្នឹងកំពុងតែឡើងខ្លាំងណាសូយុនក៏បានខ្លាចទៅជា it girl ប្រចាំប្រទេសក៏ដូចជាប្រចាំ K-pop ផងដែរនៅកាលហ្នឹងដែលគាត់បានបង្ហាញមុខនៅក្នុងព្រឹត្តិការណ៍ក៏ដូចជាផ្សាយឲ្យម៉ាក់ល្បីៗជាច្រើនមែនទែនហ្មងចូលមកដល់ឆ្នាំ2016 FNC បានបង្កើតក្រុមរងមួយទៀតឲ្យ AOA គឺ AOA Cream ដែលមានសមាជិកដូចជា Yuna, Hyejong ហើយនិង Chanmi ជាសមាជិកហើយបាន debut នៅក្នុងថ្ងៃទី12កុម្ភៈជាមួយនឹងបទ I'm Jelly Baby នៅក្នុងខែឧសភា AOA ត្រឡប់មកវិញជាមួយនឹង EP ទី4ដែលមានចំណងជើងថា Good Luck ដែលបានឡើងដល់ចំណាត់ថ្នាក់លេខ2នៅលើតារាង Gaon Digital Chart ហើយនៅក្នុងខែតុលាឆ្នាំ2016 Yoo Kyung បានចាក់ចេញពីក្រុមបន្ទាប់ពីចាប់កិច្ចសន្យារបស់គាត់ហ្នឹងហើយនៅក្នុងសារដែលគាត់សរសេរទៅកាន់អ្នកគាំទ្រគាត់បានប្រកាសថាគាត់នឹងត្រឡប់មកក្រុមវិញសម្រាប់សកម្មភាពរបស់ AOA Black នាពេលអនាគតរហូតមកដល់ដើមឆ្នាំ2017ទើប AOA ធ្វើការចេញ Studio Album ដំបូងរបស់ក្រុមដែលមានឈ្មោះថា Angel Snock ហើយមានបទនាំមុខចំនួន2គឺបទ Bing Bing ហើយនិង Excuse Meទោះបីជាការត្រឡប់មកវិញលើកនេះនាំពី Music Show ឲ្យក្រុមចំនួន3មែនតែចំណាត់ថ្នាក់នៅលើតារាងបានទាបមែនតែនបើប្រៀបទៅនឹងបទមុនៗដោយបទ Excuse Me នេះបានឡើងដល់ខ្ពស់បំផុតថ្នាក់លេខ22ប៉ុណ្ណោះនៅក្នុងថ្ងៃទី22មិថុនា Choa គឺជាសមាជិកទី2ដែលបានប្រកាសការចាក់ចេញពីក្រុមគាត់បានទៅសេប្រាប់ Fan គាត់ថាគាត់បានព្យាយាមលេបថ្នាំនិងសម្រាប់ពីការងារជាច្រើនដើម្បីព្យាបាលជំងឺបាក់ទឹកចិត្តក៏ដូចជាជំងឺគេអលក់2ឆ្នាំកន្លងមកនេះតែវាអត់ទទួលបានផលទេដូចនេះគាត់ក៏សម្រេចចិត្តចាក់ចេញពីក្រុមដើម្បីកុំឲ្យមានឧបសគ្គប៉ះពាល់ដល់សកម្មភាពក្រុមនៅថ្ងៃអនាគតប្រហែលឆ្នាំក្រោយឈូអាបានចូលរួមនៅក្នុងកម្មវិធី Playing On Knee ដែលនៅក្នុងនោះក៏បាននិយាយរៀបរាប់ពីការចាក់ចេញពីក្រុមនឹងទើបយើងដឹងថែមទៀតថាវិស័យមួយនេះវាពិបាកសម្រាប់គាត់ពេកទោះបីជាមានភាពជោគជ័យប៉ុណ្ណាក៏នៅតែមានភាពអវិជ្ជមានជះមកវិញដែរហើយដោយសារតែគាត់អត់អាចកែប្រែវាបានអញ្ចឹងជម្រើសតែមួយគត់គឺដើរចេញដើម្បីសុខភាពផ្លូវចិត្តរបស់គាត់2018 AOA ត្រឡប់មកវិញជាក្រុមសមាជិក6នាក់ជាមួយនឹង EP ទី5ដែលមានចំណងជើងថា Bingo Bengal ហើយនេះក៏ជាការចេញចម្រៀងតែមួយគត់សម្រាប់ឆ្នាំនេះផងដែររហូតមកដល់ខែឧសភា2019ផលិតកម្ម FNC បានប្រកាសការចាក់ចេញពីក្រុមរបស់ Mina ដោយ Head Paul ចង់បន្តការងារសម្ដែងរបស់គាត់ប៉ុន្តែការពិតវាអញ្ចឹងមែនអត់ចាំតិចចាំយើងនិយាយតពីរឿងហ្នឹងក្រោយមកនៅក្នុងខែសីហា AOA បានចូលរួមនៅក្នុងកម្មវិធី Kingdom របស់ Mnet ហើយនៅក្នុងកម្មវិធីនេះពួកគាត់ទទួលបានការចាប់អារម្មណ៍ច្រើនមែនទែនជាពិសេសនៅក្នុងការសម្ដែង Cover Bot Egotistic របស់ Mamamoo ហើយនៅវគ្គផ្ដាច់ព្រាត់ហ្នឹងពួកគាត់បានចេញបត Sorry ដែលនេះគឺជាការចេញបត់ដំបូងជាក្រុមសមាជិក5នាក់ហើយនៅក្នុងខែវិច្ឆិកា2019តដែលហ្នឹងពួកគាត់ក៏បានធ្វើការចេញ EP ទី6គឺ New Moon ជាមួយនឹងបទនាំមុខ Come See Me បន្ទាប់មកនៅដើមខែកក្កដា2020ក៏មានហេតុការណ៍មួយកើតឡើងដែលធ្វើឲ្យវិស័យ K-pop ហ្នឹងហៀងផ្អើលខ្លាំងដែរដោយសារតែអតីតសមាជិកក្រុម AOA Mina បានបង្ហោះបណ្ដុំរូបភាពនិងសារជាច្រើននៅលើ Instagram របស់គាត់ដែលចោទប្រកាន់ថាគាត់ត្រូវបានសមាជិកក្រុមម្នាក់ធ្វើបាប bully គាត់រហូតមកអស់រយៈពេល10ឆ្នាំធ្វើឲ្យគាត់គិតច្រើនកើតបញ្ហាផ្លូវចិត្តរហូតដល់គាត់ត្រូវបកកស្នាមរបួសឲ្យខ្លួនឯងហើយនឹងមានគំនិតចង់បញ្ចប់ជីវិតខ្លួនឯងទៀតនៅក្នុង post ហ្នឹងមីណាបាននិយាយចំចំទៅថាសមាជិកមួយណាជាអ្នកធ្វើបាបគាត់តែគាត់បានរំលឹកអំពីហេតុការណ៍ដែលបានកើតឡើងនៅក្នុងពិធីបុណ្យសពឪពុករបស់សមាជិកម្នាក់នោះពេលហ្នឹងទើប netizen ដឹងថាគាត់និយាយអំពី Jimin ពួកឯងឪពុករបស់ Jimin ហ្នឹងទើបតែចែកឋានកាលពីខែមេសានៅឆ្នាំហ្នឹងមីណាបានរៀបរាប់បន្ថែមពីសាច់រឿងនៅពេលដែលឪពុករបស់គាត់បានស្លាប់ដោយសារជំងឺមហារីកហ្នឹងកំឡុងពេលដែលមីណាកំពុងតែមានសកម្មភាពជាមួយក្រុមហើយគាត់ក៏បានជ្រាបពេលនៅជាមួយឪពុករបស់គាត់ដែរដោយសារតែគាត់ខ្លាចជីមីនស្ដីបន្ទោសគាត់
បន្ទាប់មក ជីមីន ក៏ បាន ច្រានចោល ការចោល ប្រកាន់ របស់ មីណា នឹង ដោយ post story មួយ ថា fiction ឬ ក៏ ជា ការ ប្រឌិត គាត់ បាន បន្ត បក អក្រា បន្ថែម ទៀត រហូត ដល់ សមាជិក ហើយ និង អ្នក គ្រប់ គ្រង របស់ AOA នឹង បាន ទៅ ជួប ជុំ គ្នា នៅ ផ្ទះ របស់ គាត់ ដើម្បី និយាយ សម្រាប់ សម្រួល ដើម្បី បញ្ចប់ រឿង ពេល នឹង គេ ក៏ បាន រាយការណ៍ ថា ជីមីន នឹង បាន ទៅ ដល់ ផ្ទះ មីណា ទាំង កំហឹង ហើយ ក៏ បាន សែក អឡូ អឡា ពេញ នឹង ទៅ ឈូវ៉ា ដែល ជា អតីត សមាជិក របស់ AOA នឹង ក៏ គាត់ បាន ទៅ ដើម្បី សម្រាប់ សម្រួល ដែរ ទាំង ដែល គាត់ បាន ចាក់ ចេញ ពី ក្រុម UA ដល់ ពេល អញ្ចឹង ទៅ វា បាន ធ្វើ ឲ្យ យើង ឃើញ ពី ទំនួលខុសត្រូវ របស់ គាត់ នៅក្នុងក្រុមខ្លាំងផងដែរហើយណាមួយគាត់គឺជាសមាជិកដែលចាស់ទុំជាងគេនៅក្នុងក្រុមហើយទោះបីជាមានការសុំទោសជាច្រើនដងពីជីមីនហើយនឹងធ្វើការសុំទោសជាសាធារណៈក៏មីណានៅតែបន្តវាយប្រហារហើយអត់អត់អោនឲ្យជីមីនដែរមីណាបានរៀបរាប់ពីកិច្ចសន្ទនារបស់ពួកគាត់ដែលធ្វើឲ្យអ្នកតាមដាននឹងមានអារម្មណ៍ថាជីមីននឹងបានកាស្លាច់មីណាខ្លាំងមែនទែនដែលគាត់និយាយបានថាគាត់បានចាំអំពើដែលគាត់បានធ្វើទៅលើមីណាកន្លងមកគេហើយក្រោយការទៅនិយាយគ្នានៅផ្ទះមីណានឹងក្រោយមកជីមីនក៏បានប្រកាសថាគាត់នឹងចាក់ចេញពីក្រុមហើយនឹងចាក់ចេញពីសិល្បៈទាំងស្រុងហ្មងសមាជិកដទៃទៀតរបស់ AOA ក៏បានផ្ដល់ទឹកចិត្តហើយនឹងលើកទឹកចិត្តដល់មីណាជាសាធារណៈចំណែកឯអ្នកគ្រប់គ្រងក៏បានបង្ហាញក្តីបារម្ភអំពីសុខភាពផ្លូវចិត្តរបស់មីណាដែរតែរហូតមកដល់ពាក់កណ្ដាលឆ្នាំ2021មីណានៅតែបន្តនិយាយពីកំហឹងរបស់គាត់ទៅលើជីមីនហើយថែមទាំងបានផ្ញើសារទៅជីមីនដើម្បីញុះញង់ហើយនឹងស្ដីបន្ទោសហើយនឹងថាឲ្យជីមីនរហូតប៉ុន្តែអាកប្បកិរិយារបស់គាត់នឹងបានធ្វើឲ្យអ្នកគាំទ្រក៏ដូចជា netizen មានក្តីបារម្ភទៅលើបញ្ហាសុខភាពផ្លូវចិត្តរបស់គាត់មែនទែនដោយគេគិតថាគាត់ត្រូវការជំនួយខ្លាំងមែនទែនហើយព្រោះអីគាត់នៅតែគុំគួនហើយនឹងអត់អាចបំភ្លេចរឿងអតីតចោលហើយណាមួយគេមានអារម្មណ៍ថាគាត់បានប្រឌិតរឿងខ្លះនៅក្នុងនឹងទៀតក្រោយរឿងនេះកើតឡើងមកពជាប្រយោជន៍របស់ AOA ដែលទើបតែកើនឡើងមកវិញពីកម្មវិធី Queendom នេះត្រូវបានខ្ចាត់រសាយអស់ហើយសមាជិករបស់ក្រុមនឹងក៏បានចាក់ចេញពីក្រុមម្ដងមួយម្ដងមួយក្រោយចាប់កងត្រាអស់ហើយនេះគឺជាអីដែលបានកើតឡើងទៅលើក្រុម AOAសូមអរគុណអ្នកទាំងអស់គ្នាដែលបានមើលវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយខ្ញុំសង្ឃឹមថាខ្ញុំបានរៀបរាប់ហេតុការណ៍ដែលបានកើតឡើងទៅលើក្រុមនេះបានកបកបាយចុះប៉ុន្តែបើសិនជាខ្ញុំខ្វះខាតចំណុចណាមួយកុំភ្លេចជួយ comment ប្រាប់នៅខាងក្រោមផងហើយបើសិនជាចូលចិត្តវីដេអូនេះកុំភ្លេចជួយ like share subscribe ហើយនិង like page Facebook ខ្ញុំផងហើយខ្ញុំសង្ឃឹមថានឹងជួបអ្នកទាំងអស់គ្នាក្នុងវីដេអូក្រោយៗទៀតសូមអរគុណ bye bye